មេត្រីដោយឡែកទេសរដ្ឋមន្ត្រីសុនចន្ទថុលសង្ឃឹមថាចៃការនឹងបន្តសកម្មភាពជាដៃគូអភិវឌ្ឍជាមួយនឹងកម្ពុជាដើម្បីជំរុញពលសេដ្ឋកិច្ចរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនលោកសុនចន្ទថុលបានបង្ហាញនៅក្តីសង្ឃឹមថាទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិនៃប្រទេសជប៉ុនចៃការប្រចាំនៅកម្ពុជានឹងបន្តសកម្មភាពក្នុងនាមជាដៃគូអភិវឌ្ឍជាមួយរាជរដ្ឋាភិបាលកម្ពុជាជាដៃគូអភិវឌ្ឍដែលមានកិច្ចសហប្រតិបត្តិការនាពេលអនាគតជាពិសេសក្នុងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនិងការតភ្ជាប់នៅពលសេដ្ឋកិច្ចទាំង4ដើម្បីជំរុញឲ្យដំណើរការនៃពលសេដ្ឋកិច្ចទាំងអស់មានភាពរីកចម្រើននិងមាននិរន្តរភាពផងដែរដើម្បីលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជននិងផ្សារភ្ជាប់ទៅប្រទេសជិតខាងនៅក្នុងតំបន់លោកស្រីកាមីហារូកូប្រធានចៃការបានសម្ដែងនៅចំណាប់អារម្មណ៍ខ្ពស់ដល់ក្រសួងសាធារណការនិងដឹកជញ្ជូនសម្រាប់ដំណើរការអនុវត្តគម្រោងលើកម្រិតគុណភាពហេដ្ឋារចនាសម្ព័ន្ធការតភ្ជាប់និងភស្តុភារកម្មនៅកម្ពុជាក្រោមជំនួយហិរញ្ញប្បទានរបស់ Jicaនៅក្នុងនោះលោកស្រីបានលើកពីគម្រោងធ្វើឲ្យប្រសើរឡើងវិញផ្លូវជាតិលេខ5គម្រោងសិក្សាចំណត់ផែកុងតឺន័រទឹកជ្រៅនៅកំពង់ផែខេត្តព្រះសីហនុនិងគម្រោងសិក្សាផែនការមេភស្តុភារកម្មនៅកម្ពុជាជាដើមគូបញ្ជាក់ថាក្នុងជំនួបនេះឱកាសនោះក៏មានការចូលរួមពីសំណាក់លោកសាណុយកាស៊ូម៉ាសាដែលត្រូវបានតែងតាំងជាប្រធានទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិនៃប្រទេសជប៉ុនប្រចាំនៅកម្ពុជាបន្តពីលោកស្រីកាមីហារូកូនិងសហការីព្រមទាំងវត្តមានរបស់ថ្នាក់ដឹកនាំក្រសួងនិងមន្ត្រីជំនាញពាក់ព័ន្ធ